សង្កត់ទម្លាក់បុកបត់នៅក្នុងល្បឿនលឿនអូសនិង off road ទាំងនេះគឺជាការបង្ហាញអំពីសុវត្ថិភាពនិងសមត្ថភាពរបស់ Geely Monjaro ថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនថាហេតុអ្វីបានជា Geely Monjaro គឺជាជម្រើសដ៏ល្អបំផុតមួយសម្រាប់បងប្អូនទាំងអស់គ្នា Geely Monjaro នេះមិនត្រឹមតែស្អាតទំនើបទេថែមទាំងមាននូវគុណភាពនិងសុវត្ថិភាពបំផុតដោយត្រូវបានបង្កើតឡើងនៅលើ platform តែមួយជាមួយនឹងរថយន្តប៉និត Volvo XC90 នេះគឺជាភាពជឿជាក់និងផ្ដល់នូវសុវត្ថិភាពកម្រិតស្តង់ដារអន្តរជាតិមួយសម្រាប់អ្នកប្រើប្រាស់តែម្ដងហើយបងប្អូនដែលដឹងអត់ថា Monjaro ស្ថិតនៅក្រោមក្រុមហ៊ុនយក្ស Geely Group Geely គឺជាក្រុមហ៊ុនដែលគ្រប់គ្រងនៅម៉ាកយីហោល្បីៗជាច្រើនដូចជា Volvo, Polestar, Lotus, Lynk & Co ក៏ដូចជា Zeekr ជាដើមមួយវិញទៀតក្រុមហ៊ុន Geely នេះគឺជាក្រុមហ៊ុនមេរបស់ Volvo Volvo គឺជាក្រុមហ៊ុនរថយន្តប៉និតមួយដែលគេទទួលស្គាល់ទៅលើសុវត្ថិភាពតែម្ដងក៏ប៉ុន្តែបងប្អូនមិនទាន់ដឹងពី spec របស់រថយន្តនេះនៅឡើយឥឡូវខ្ញុំសូមរៀបរាប់ត្រួសៗអំពី spec សំខាន់ៗដែលបងប្អូនគួរដឹងមុននឹងធ្វើការពិចារណាទៅលើ Geely Monjaro នេះបាទ Geely Monjaro នេះគឺបំពាក់ជាមួយនឹងម៉ាស៊ីន2.0 Turbo កម្លាំងបាន241 PS កម្លាំងរមួល350 Nm ប្រអប់លេខ8វគ្គ automatic ការបើកបរជាប្រភេទ 4 wheel drive ប៉ុង2ទៀតបងប្អូនរណាបានអញ្ចឹងសម្រាប់ប៉ុង2នេះបងប្អូនអាចលុកបានគ្រប់កលៈទេសៈផ្លូវជាមួយនឹងតម្លៃសមរម្យជាង30,000ដុល្លារជាមួយនឹង head up display ដែលមានទំហំរហូតដល់25.6អ៊ីញហើយអេក្រង់ triple display មានទំហំរហូតដល់12.3អ៊ីញមានប្រព័ន្ធ wireless charging សាកថ្មឥតខ្សែនិង speaker Infinity មានរហូតដល់12គ្រាប់ម្យ៉ាងវិញទៀតគឺម៉ាស់បន្សុទ្ធខ្យល់ CN95 ក៏មាននៅក្នុងតម្រង filter ម៉ាស៊ីនត្រជាក់របស់ Monjaro នេះដែរអញ្ចឹងពិសេសខ្លាំងមែនតើហើយការ control ទៅលើម៉ាស៊ីនត្រជាក់វិញគឺ 3 zone បាទផ្នែកខាងមុខឆ្វេងស្ដាំហើយនិងផ្នែកខាងក្រោយដាច់ដោយឡែកសម្រាប់កាមេរ៉ាគឺជាប្រភេទ540ដឺក្រេដែលយើងអាចមើលឃើញរហូតដល់បាតរថយន្តយើងទៅមើលប្រព័ន្ធ safety ឬក៏ប្រព័ន្ធសុវត្ថិភាពវិញគឺមានច្រើនសម្បូរបែបដូចជាប្រព័ន្ធ control សម្ពាធខ្យល់កង់ប្រព័ន្ធ traction control ដែលជាប្រព័ន្ធទប់លំនឹងប្រព័ន្ធហ្វ្រាំង ABS EBD ក៏ដូចជាប្រព័ន្ធហ្វ្រាំង BA brake assist ប្រព័ន្ធ anti roll program មានន័យថាជាប្រព័ន្ធទប់លំនឹងមួយដែលការពារការបត់កោងអីបងប្អូនគឺមានប្រសិទ្ធភាពមានដូចជាប្រព័ន្ធទប់លំនឹងពេលចុះចំណោតនិងប្រព័ន្ធទប់លំនឹងពេលឡើងចំណោតបងប្អូនឃើញថាមានមកកាផ្លេតែម្ដងជាមួយនឹងតម្លៃជាង30,000ដុល្លារបងប្អូនចាំកាលបើសិនជាមាន budget ថវិកាជាង30,000ដុល្លារហើយមិនទាន់ពិចារណារថយន្តណាណាអាចធ្វើការទៅមើលផ្ទាល់ទៅប៉ះផ្ទាល់ទៅតេស្តផ្ទាល់ Geely Monjaro នេះសិនដើម្បីទទួលបានបទពិសោធន៍ហើយចាំធ្វើការសម្រេចចិត្តសង្ឃឹមថាជួបគ្នានៅវីដេអូក្រោយហើយខ្ញុំអាចនឹងមានវីដេអូបង្ហាញបងប្អូនកាន់តែ detail អំពី Geely Monjaro នេះអរគុណជំរាបលាជួបគ្នានៅវីដេអូក្រោយ bye bye.